ព្រះវរមេដាបិតាអរតនីឲ្យស្ដេចលាព្រឹត្តចេញអំពីអិសីចូលទៅក្រុងបរិយរាជធានីដូចដើមព្រះអង្គលើកកប្រណម្យសម្ដេចព្រះវររាជាមេដាបិតាក្រាបទូលដោះសារនៅបាទព្រះគាថាដូច្នេះធម្មេនរជាងករេនតាំងរដ្ឋាពពាចយត្តមੰថ្វាញ់ចដានបទាជេវនេកមាចសមាកតាតិបពិតព្រះអង្គដ៏ជាក្សត្រធំឧត្តមប្រសើរហើយដើមឡើយព្រះអង្គទ្រង់ព្រះមេត្តាប្រោះប្រានបរិជ្ជទានឲ្យក្រងស្វេតឆាតរដ្ឋរាជបូរីឲ្យស្រដីទូមានអស់អាណាពជារាជកៅពុំឲ្យធ្វើក្រៅបរិជ្ជក្រិតខុសនឹងបរិជ្ជអញ្ញាហើយព្រះអង្គអស់អាណាពជារាជទាំងឡាយសឹងតែក្តៅក្រហាយខឹងនឹងអញខ្ញុំណាស់ថាត្បិតអញខ្ញុំឲ្យដំរីមង្គលទៅជាទានឧត្តមបរមទានទៅគេនាំគ្នាបំបបងឲ្យព្រឹត្តប្រាស់និរាជចាក់ចោលរាជសម្បត្តិខ្ចាត់ចេញមកអញខ្ញុំខំដើរជ្រុលជ្រោកមកនៅនាព្រៃអាយជាព្រៃស្មោសានឋានស្ងាត់ហើយបពិតអម្ចាស់សើយឥឡូវនេះព្រះអង្គទ្រង់ព្រះចិន្តាដោយម្ដេចក៏បានជាស្ដេចមកអរតនីអញខ្ញុំដែលព្រះអង្គថាជាអ្នកខុងពុំត្រូវឲ្យទៅសោយរាជសម្បត្តិដោយអំពីដើមខ្ញុំអម្ចាស់ពុំពេញចិត្តឡើយអណ្ដាប់នោះព្រះបាទស្រីសញ្ជ័យបានទ្រង់ស្ដាប់សេចក្តីព្រះរាជបុត្រាព្រះមហាវេស្សន្តរបវរខត្តយាមហាឫសីព្រះអង្គតបសេចក្តីស្នងព្រះរាជអង្គការដូច្នោះហើយពុំលងឡើយព្រះអង្គរិះរកបរិហាបណ្ដាលនឹងឲ្យព្រះរាជបុត្រទន់ប្រតិយទៅមានព្រះបន្ទូលសោតនៅបាទព្រះគាថាដូច្នេះទុក្កដាញ់ចហិណោបតកោនហចង្កតាំងមយាយោហੰសិវណੰអចនីបបតេសੰអទូសកន្តិងបតថាហៃកូនស្ងួនតែមួយជាត្រួយត្រោលបណ្ដូលបន្លោកហរតីបីដូចនាយណាមាសឪពុកកើយហេតុត្បិតបៃតានេះធ្វើឲ្យអ្នកមានសេចក្តីអំពល់ទល់ទុកពុំសុខសប្បាយចេញមកនៅព្រៃអាយនេះព្រោះតែជឿយកពាក្យអ្នកស្រីភិរះវិញុះញង់ឲ្យបំបបងកូនស្ងួនមកនៅភ្នំគិរីវង្គតកំសត់តែ4អង្គតាតហៃកូនស្ងួនសម្លាញ់ឪពុកកើយទោសទាំងនេះគួខុសណាស់ហើយតាមតែអ្នកអត់ទោសប្រោសបៃតានាកាលគ្រាឥឡូវនេះឯងហងព្រះបាទស្រីសញ្ជ័យមានព្រះរាជអង្គការតែម្លោះហើយព្រះអង្គក៏លើករាជសម្បត្តិថ្វាយព្រះរាជឱរសហើយមានព្រះបន្ទូលថាយេអ្នកកេនិជវណ្ណេអ្នកបតុទុក្ខੰអត្តបហេមេតយាភិនិយាបិអភិបានេហិអត្តនាតាស្មាតោសੰអកិនថ្វាអ្នកវចនំថ្វាំងករោហិមេអិសិលង្កៀងនហរិទ្វារាជវេសੰអកិនហសីតិងមនាលកូនស្ងួនសម្លាញ់ពេញចិត្តស្មើជីវិតនៃព្រះបិតាបើបុគ្គលឯណាកើតមកជាបុរសរត់ឥតសង្ស័យនៅនាលោកីមានសេចក្តីឧស្សាហ៍ពុំគិតជីវិតកាត់ចិត្តចេញមកជំរះទុកសោករោគភ័យក្តីមន្ទិលក្នុងប្រានតាស្មាហេតុនងថាកំបីមានចិត្តខឹងជាគំនុំចងតោសានុទោសផងទាំងឡាយចូលធ្វើតាមពាក្យព្រះបិតាលាចេញអំពីភេទព្រះតាបោះចូលកូនប្រុសអ្នកទ្រង់ក្រងរាជសម្បត្តិរាជឋានតាមបុរាណប្រវេណីអំពីដើមរៀងមកឲ្យខ្សែមខ្សាននឹងបានជាទីពឹងពំនាក់ព្រាមព្រឹត្តបណ្ដីមុខមន្ត្រីអាមាត្យនៅអស់រេពលសកលយោធាផងស្នងបិតានៅកាលគ្រានេះឯងសម្ដេចព្រះមហាវេស្សន្តរបវរពុទ្ធគង្សបណ្ដូលពុទ្ធវង្សកាលព្រះអង្គនឹងទទួលយករាជសម្បត្តិតែចាំក្រាបទូលស្នងព្រះរាជអង្គការសម្ដេចព្រះវររាជបិតាឲ្យបានឥតមន្ទិលពិភាលសង្ស័យឯព្រះបាទស្រីសញ្ជ័យក៏រែងជាអង្គវរលងលោមពុំឲ្យអអន់ទៅសម្ដេចព្រះរាជបុត្រទទួលអញ្ជើញតាមព្រះរាជអង្គការត្រាស់ថាសាធុសាធុកាលនោះឯអស់អាមាត្យទាំង 60000 ដែលកើតរួមថ្ងៃមួយនឹងព្រះអង្គលោកបានឮសេចក្តីថាព្រះអង្គទទួលអញ្ជើញដូច្នោះហើយសហជាតិអាមាត្យទាំងនោះក៏លើកកប្រណម្យថ្វាយបង្គំបរមរាជាក្រាបទូលថាមហារាជបពិតព្រះអង្គដ៏ទ្រង់នៅកណាតិរាជឯកលើត្បូងនៃយើងខ្ញុំអម្ចាស់សើយអញ្ជើញព្រះអង្គទៅស្រោចស្រង់នៅទឹកអប់ត្រឡប់នៅកិន្ធៈពីដោបន្តបងនៅញើសក្អែលក្តៅក្រហាយឲ្យសប្បាយព្រះអង្គស្រេចហើយអញ្ជើញស្ដេចទទួលយកស្វេតឆត្ររាជសម្បត្តិស្ថិតនៅជាអម្ចាស់នៃយើងខ្ញុំហង រីព្រះបរមពោធិសត្វខត្តយវង្សទ្រង់នៅព្រឹត្តិការណ៍ព្រះអង្គទ្រង់ត្រាស់ថាឲ្យអាមាត្យទាំងឡាយយើយចូលឈប់បន្តិចសិនទៅស្ដេចចូលទៅក្នុងបរមសាលាផ្លាស់អស់គ្រឿងព្រះអំពោអិសីចេញអំពីព្រះអង្គហើយស្ដេចទ្រង់ព្រះភ័ស្តុព្រះភូសាបរិសុទ្ធប្រដូចនៅពណ៌សាំងរួចស្ដេចចេញមកគង់នាមុខអាស្រមហើយស្ដេចធ្វើបតិសិនព្រះបរមសាលាបីជុំទៅមានព្រះបន្ទូលថាអះអោព្រះបរមសាលានេះហើយជាទីពឹងអាស្រ័យនៃយើងបានប្រមាណ9ខែនិង15រាត្រីទៅបានសាងបរមត្ថបារមីសាមណធម៌បានឲ្យសម្ដេចព្រះមន្ត្រីនៅពរាជបុត្រាបុត្រីទៅជាទានលោកក៏ក្រើកទៅដល់ភវន្តព្រំនៅអស់ទេវតាសពឋានព្រោះត្បិតយើងបានអាស្រ័យព្រះបរមសាលានេះឯងជាលំនៅអំពីនេះទៅហើយសំព្រះបរមសាលានេះនឹងនៅទំនេរឥតអ្នកឯណាមួយនៅឡើយអម្លោះហើយសត្វទាំងឡាយនឹងមកយាយីរីឯព្រះក៏ដីក៏នឹងស្ងាត់ជ្រងំពុំមានអ្នកពិភាក្សរក្សាម្លេះហើយសំនឹងបាក់ត្រុតត្រោមទៅជាអាសាអិតកាទៅព្រះអង្គលើកព្រះកបវរដាក់លើព្រះកេសវិសេសបង្គំដោយបច្ចង្គបដិស្ថាននៅខាងមុខព្រះបរមសាលាហើយព្រះអង្គស្ថិតនៅនាឋាននោះឯងបពិតទៅឯដកកាលនងមានខ្មាន់ប្រកេសចូលទៅក្រាបថ្វាយបង្គំហើយចម្រើនព្រះកេសាជំរាបព្រះលោមានៃព្រះបរមពោធិសត្វនោះលុះស្រេចហើយក៏អភិសេកស្រោចស្រង់ទ្រង់នៅគ្រឿងប្រដាប់សម្រាប់ក្សត្រាល្អរុងរឿងបីដូចជាព្រះឥន្ទ្រាធិរាជសោយរាជសម្បត្តិស្ថិតនៅនាឋានទេវលោកនាយតេនវុដ្ឋាំងហេតុនោះទៅលោកនាំយកបាលីក្នុងកម្ពីចរិយាបីដកមកសម្ដែងថាតតោវេសន្តរោរាជាសាព្យងវត្ថាចចេតវារាជវេសមធិរយីតិងផោសារីពតៈហៃធម្មសេនាបតីស្រីសរីបុត្រកាលនោះព្រះបាទស្រីវេសន្តរបវរពោធិសត្វខត្តយាធបតីស្រីសុរិយោវង្សអង្គព្រះនរានរបតីស្រីសមតិទេពមហារាជក្សត្រថ្លៃប្រសើរនោះលុះព្រះអង្គជំរះព្រះកេសាស្រេចស្ដេចស្រង់នៅទឹកអប់ត្រឡប់នេះទៅនៅក្រចេះជួងច័ន្ទលំពឿនគ្រឹស្នាតោរាជេនឈ្មោះទេវិសេសសឹងដល់ល្វែងអប់ត្រឡប់នេះទៅនៅកន្ធពិដោស្ដេចប្រាស់លះលែងនៅគ្រឿងប្រដាប់សម្រាប់ជាអ្នកបួសនោះហើយទ្រង់ក៏កាន់យកនៅស្វេតឆ័ត្រជាស្ដេចប្រកបនៅយោសបរិវារជាអធិកពលឹកមហិមាក្រៃពេកហងបបិតតើយឯដកកាលនោះរីឯព្រះដេកជាព្រះយោខ្ពស់វែងឆ្ងាយល្បីលឺខ្យល់ខ្ចាយសាយសពព្រះនគរបាលព្រះអង្គនឹងតតព្រះនេត្រទៅកាន់ទិសឯណានិមួយក្តីក៏សឹងក៏ក្រើកអំពើញាប់ញឿដល់ឋាននោះព្រោះព្រះអង្គទ្រង់បានបំពេញទានបរមត្ថបារមីដល់ក្សេមខ្សានក្នុងព្រះហឫទ័យអស់ទាំងព្រាមព្រឹទ្ធបណ្ឌិតហោរាបរោហិតព្រមទាំងមុខមន្ត្រីសេនាបតីសទ្ធិនាំគ្នាមកជួបជុំសូត្រស្លុតដីថ្វាយវុធីមង្គលពលីកានមស្ការចម្រើនព្រះពោជ័យថ្វាយព្រះបរមពោធិសត្វស្រេចហើយប្រគំនៅសាប់សូដូតន្ត្រីដ៏មានសាប់សូក៏ក្រឹកក៏ក្រែងមានឧបមាបីដូចរលកនៅកណ្ដាលមហាសមុទ្រអណ្ដាប់នោះនាយដំរីក៏ប្រដាប់គុជសាដោះក្រាលនេះទៅនៅកំរាលដកវិចិត្រចងនៅជង្គង់ស្នាប់មុខជង្គមភ្លុកកោមហាងលំយ៉ាងដងក្រពើតសឹងដកប្រដាប់ដាំត្បូងនៅរត់មានរស្មីប្រងព្រាយនឹមចូលទៅថ្វាយព្រះអង្គទៅស្ដេចទ្រង់នៅព្រះខ័នថ្លាហើយស្ដេចឡើងគង់លើហត្ថីរត់ដ៏ធំធាត់មៀតមឹមក្លាហានឯអស់សេនាចំណិតព្រះអង្គទាំង60000ក៏មកចោមរំជាយោសបរិវារជុំវិញព្រះអង្គស្ដេចលីលាទៅគង់ឯព្រះពន្លាជ័យឯដកកាលនោះបពិតតើយឯដកកាលនោះរីអស់ស្រីរត់កញ្ញាផងទាំងឡាយក៏នាំគ្នាតាក់តែងសរិលកាយសម្ដេចព្រះនាងមន្ត្រីជាអគ្គមហេសីស្រីខត្តយវង្សស្រោចស្រង់នៅទ្រង់នៅគ្រឿងប្រដាប់សម្រាប់ក្សត្រីអភិសេកជាឯកអគ្គមហេសីទៅនាំគ្នាសូត្រស្លុតដីចម្រើនពោជ័យមង្គលថាសូមព្រះបាទស្រីវេស្សន្តរពិភាក្សារព្រះម៉ែនាងម្ចាំងឲ្យបានសេចក្តីសុខក្សេមក្សាន្តក្នុងបរិជ្ជហរតីតមដ្ឋាំងបកាសេនតោសដ្ឋអហរីអាធឯណាពុំទាន់ប្រាកដបត់ព្រះបាលីឯណាពុំទាន់ចែងច្បាស់លោកព្រះបានត្រាស់ហើយអនុមោទនីព្រះអង្គមានព្រះបន្ទូលសូត្រសារនៅបាទព្រះគាថាដូច្នេះសីសនហតោសច្ចវត្ថោសពលង្ការភូសតោបច្ចយ៉ាងនាគមរុយហខតាំង វន្ធិបរន្តបង្តតោសទ្ធិសហសានិយោធិណោបារុទេសនាសហជាតោបរិករឹងសុនន្តយន្តារថេសភាំងតតោមន្តឹងនហាបេសង្សវិកញ្ញាសមាកតាវេសន្តរោតាំងបាលេតុជលីកណ្ហាជានីជុភោអថោបេតាំងមហារាជាសច្ចយោអភិរកភូតិងភិក្ខវេហៃភិក្ខុសង្ឃផងទាំងឡាយយោយវេសន្តរោរាជារីព្រះបាទសម្ដេចព្រះវេសន្តរបវរខត្តយៈសូរិយវង្សលុះស្រង់ព្រះសកិនទរស់ស្រេចស្ដេចទ្រង់ប្រដាប់ព្រះអង្គទ្រង់នៅស្នាប់ព្រះឧរោជើងចូលសឹងដបៈច្បាក់ល្អស្រេចស្រស់ទៅស្ដេចទ្រង់នៅព្រះភ័ស្តុព្រះភូសាសម្រាប់ខ្សាត់ក្រវ៉ាត់នៅជើងបាតហើយស្ដេចទ្រង់មកុដអារាមរន្ទាមព្រះសរងកងកកណ្ដុលសឹងដកល្អវិចិត្រទៅទ្រង់ព្រះទម្រង់ត្បូងនៅរដ្ឋវិចិត្រនៅបៃទូសូរកានដ៏មានតម្លៃណកោមួយសម្រាប់រាជាពិសេសជាឯកអគ្គមហាក្សត្រទ្រង់នៅគ្រឿងរដ្ឋបញ្ចកកុតភឿនទាំង5ស្រេចស្ដេចគង់លើតេនមនីរតបាំងនៅស្វ័យតិឆ័ត្រក្លោះក្លំអភិរមបន្សំនៅអស់គ្រឿងខ្ពស់ទៅអស់អាមាត្យសេនាចៅពញាព្រះលួងខុនម៉ឺនទាំងពួងនៅអាមាត្យដែលកើតថ្ងៃជាមួយនឹងព្រះអង្គទាំង60000កិលព្រះមហាក្សត្រដោយនៅជួសង្កាត់ទីតីទីតីឯអង្គអគ្គមហេសីគឺសម្ដេចព្រះមន្ត្រីក៏ទ្រង់នៅគ្រឿងប្រដាប់ប្រដាធ្នឹមអំពោសឹងដ៏ល្អឧត្តមឯអស់ព្រះស្នំក៏សឹងដ៏ស្លេកដណ្ដប់តាមដោយនៅប្រដាប់ទីតីទីតីនៅអស់ស្រីអកយាយចាស់ទុំសឹងរណ្ដាប់ដោយនៅកំណាន់ជាពឿនជាម៉ឺនមាននៅរូបល្អប្រសើរហើយសម្ដេចព្រះនាងមន្ត្រីមកអភិសេកជាឯកអគ្គមហេសីទៅអស់ព្រាមបណ្ណាចាមកស្រោចស្រង់ព្រះអង្គទាំងពីរនៅទឹកសាំងទឹកទួងដែងអស់ទាំងភ្លេងដូរតន្ត្រីពិនពៀតរងំសំនៅសំលេងស្គរកងអស់អាមាត្យមន្ត្រីផងសឹងដល់លើកប្រណម្យក្រាបថ្វាយបង្គំព្រះពោស្រដីដោយនៅបត់ព្រះបាលីថាដូច្នេះវេសន្តរោរាជាថាសូមឲ្យព្រះបាទស្រីវេសន្តរបវរមហាក្សត្របាលេតោចូលព្រះអង្គរក្សាសម្ដេចព្រះនាងមន្ត្រីដល់ជាអគ្គមហេសីឲ្យត្រេកអរសាទរស្មោះសរអភិរមកំបីមានទុកសោករគាឯព្រះជលីក្រឹស្នាក៏សូមឲ្យខ្សែមខ្សានឲ្យបានថែរក្សាព្រះវរមេដាបិតាអៃដអនាគតកាលទៅឯភ្នែកនោះហងតមថងបកាសេនតោសដ្ឋអហរីអធោឯណាពុំទាន់ប្រាកដបត់ព្រះបាលីឯណាពុំទាន់ចែងច្បាស់លោកព្រះបានត្រាស់ហើយព្រះអង្គមានព្រះបន្ទូលសូត្រសារនៅបាទព្រះគាថាដូច្នេះអ៊ីតញ្ចបច្ចយ៉ាងលទ្ធាពពេកលេសមតណោអនន្តយ៉ាងបរិករឹងសុរាមនីយេករិបបជេអ៊ីតញ្ចបច្ចយ៉ាងលទ្ធាពពេកលេសមតណោអនន្តចត្តាសុមិនេពពេសង្កមលក្ខណាអ៊ីតញ្ចបច្ចយ៉ាងលទ្ធាពពេកលេសមតណោអនន្តចត្តាបៃតិតាសហពតេហេលក្ខណាតិងហើយភិក្ខុកាយកាលនោះព្រះបាទស្រីវេស្សន្តរនៅព្រះនាងមន្ត្រីកាលណាបើបានជួបប្រសពនឹងព្រះរាជបុត្រទាំងពីរមួយអន្លើនិងអស់រេពលផងទាំងឡាយជាបច្ច័យហើយមានព្រះរាជហឫទ័យត្រេកអរសោមនស្សសាទ្រង់ភ្លឹករលឹកទៅដល់សេចក្តីលំបាកវេទនីអំពីមុនការស្ដេចនៅក្នុងព្រៃព្រឹក្សានោះទៅស្ដេចមានព្រះរាជអង្គការឲ្យនឹមយកស្គរអនន្តភិរីទៅទូងទាំងសពច្រកព្រៃភ្នំក្រំថ្មផ្សាយពរមានឲ្យមហាជនបានដឹងថាទ្រង់ប្រោសព្រះមេត្តាឲ្យអ្នករាល់គ្នាលេងល្បែងមហោស្រពសពទីតំបន់ជាទីខ្សែមខ្សានសប្បាយតាមប្រាថ្នាឯសម្ដេចព្រះនាងមន្ត្រីតត្រោទ្រង់នៅព្រះលក្ខណាល្អពិសីការព្រះនាងបានជួបជុំព្រះរាជបុត្រាបុត្រីទាំងពីរហើយក៏មានប្រតិត្រេកអរសោមនស្សសាទៅព្រះនាងមានព្រះសវណ្ណីទៅនាងព្រះរាជបុត្រទាំងពីរដោយនៅបាទព្រះគាថាដូច្នេះឯកភត្តាបរេអសឹងណច្ចាំងឋានដលីសាយណីអតិមេតាំងវតាំងអសិតមហង្គគាមិហិបុត្តកាតមេវតាំងសមិចតិនឆៈតមហេសង្កមបុត្តកាមេតុជាបាំងតាំងបាលេតុបេតុជាបាំងចបុត្តកាអថោបេតាំងតាំងមហារាជសច្ចយោអភិរកតងយ៉ាងកេញកតាំងបញ្ញាញសាពេអ្នកគេអ្នកកុសលេអ្នកអចរោអមេរោភិវីតិង បតកាតាហៃនាងក្រឹស្នាជាលីកូនស្ងួនសម្លាញ់ទាំងពីរម្ដាយរើយកូនណាយនាកាលម្ដាយព្រឹត្តប្រាស់ចាក់ចេញអំពីស្រុកម្ដាយដើរចុះជ្រុលចុះជ្រោកមកនៅព្រៃក៏ប្រស្រ័យឃើញតែមុខកូនស្ងួនសម្លាញ់ទាំងពីររីទុកទាំងឡាយនោះមិញក៏អន្តរធានបាត់ទៅកូនណាយម្ដាយតាំងចិត្តស្វែងរកផល្លាដូចជាអាហារទាំងឡាយឯកៅម្ដាយដើរតែម្នាក់ឯងពុំក្រែងជីវិតគិតប្រាថ្នាតែយកមកចិញ្ចឹមកូនគូកំសត់ក្រែងអត់ឃ្លានម្ដាយថ្នមពុំឲ្យមានមងពងបានជាគូកំសត់នៅក្នុងព្រៃអោហេតុកម្មវិបាកអ្វីយាយក៏ឲ្យព្រឹត្តប្រាស់និរាកូនសង្សារអំពីកាលព្រះបិតាអ្នកឲ្យទៅជាទានជូជក់ព្រាមព្រឹត្តិចារទទួលយកបាទៅម្ដាយនេះតែងនៅជាទុកខ្លោចផ្សាពុំមានស្រាក់ស្រានរីអស់ផល្លាហាក៏ពុំបានបរិភោគក្តារតែងតែសោកាទូនយំអិតស្បាយលុះវេលាល្ងាចហើយម្ដាយគិតដល់អ្នកទាំងពីរដល់ម្ដាយពំយល់មុខទុកក៏កើតឡើងជាថ្មីម្ដាយដេកនៅដីផ្ទិលព្រឹត្តិពីរីឯក្តីស្រឡាញ់នៃជននេះនៅព្រះវរបិតានោះពន់ប្រមាណត្បិតបានពិភាក្សារកូនសម្លាញ់រីសម្ដេចព្រះអាយកោព្រះអាយកានោះមិញក៏មានបរិជាហរតីសោមនស្សសានិងបរិជាណត្តោណត្តាពុំឲ្យមងប្រការមួយសោតរីកសលផលបុណ្យនៃព្រះវររាជមេដាបិតានៅអ្នកទាំងពីរបានធ្វើប៉ុន្មានប៉ុន្មានក្តីសូមឲ្យជួយពិភាក្សារក្សាបាកំបីមានព្យាធិរោគាជរាមុខបៀតបៀនបាបានឡើយហើយឲ្យបាបានស្នងក្រងព្រះនគរតាងព្រះវរបិតានោះតទៅបបិតតើយឯដកកានោះព្រះនាងសបារសបតីទេវីទ្រង់មានព្រះតម្រិះក្នុងព្រះចិន្តាថាតាំងអំពីថ្ងៃនេះតទៅព្រះនាងមន្ត្រីដល់ជាព្រះសុនិសាកូនប្រសាអញទ្រង់ព្រះភូសានិងប្រដាប់តាក់តែងអាត្មាដោយគ្រឿងអលង្ការដល់ត្រកាលទាំងពួងនេះលុះព្រះនាងទ្រង់ព្រះចិន្តាដូច្នោះហើយក៏ចាត់ចែងរំដាប់គ្រឿងអលង្ការទុកក្នុងស្មុករួចហើយនៃទៅចាត់បញ្ជូនទៅបរិជ្ជទានព្រះនាងមន្ត្រីប្រយោជន៍ដើម្បីនឹងឲ្យទ្រង់ប្រដាប់សម្រាប់អាត្មាព្រះអង្គនាងតមដ្ឋាងបកាសេនតោសដ្ឋអហរីអាធោឯណាពុំទាន់ប្រាកដបត់ព្រះបល័យឯណាពុំទាន់ចែងច្បាស់លុះព្រះបានត្រាស់ហើយព្រះអង្គមានបន្ទូលសោតសារនៅបាទព្រះគាថាទាំងឡាយដូច្នេះកប្បាសិកញ្ចកោសិយ៉ាងខោមេកោតុបរានិចសសោសនហាយបាហេសិយេហមន្ទីអសោភតតតោខោមញ្ចកាយុរាំងអង្គទាំងមនីមេខលាំងសសោសនហាយបាហេសិយេហមន្ទីអសោភតតតោខោមញ្ចកាយុរាំងគិវិយ៉ាងរតនាមិយ៉ាងសសោសនហាយបាហេសិយេហមន្ទីអសោភតសហាយបាហេសិយេហមន្ទីអសោភតសតាញ់ចឧបនិច្ឆាយសេយសៈអសោបតរាជបុត្រីទេវកញ្ញាវិនន្តនេសីសនហតាសជិវត្ថាសពាភិរណភូសិតាអសោភតរាជបតੰតាវតੰសាអចរាកន្តលីចតាចតវនេតន្តាសម្បណ្ណារាជបុត្រីអសោភតសកណីមានុសេវនីជាតាចតបតាបតិនិក្រោរាជបុត្រីអសោភថាតិភិក្ខវេហៃភិក្ខុសង្ឃដ៏ទ្រង់ព្រឹត្តដោយនៅកន្លងធរតតោអណ្ដាប់នោះព្រះនាងសបារសបតីទ្រង់គិតក្នុងបរិជ្ជហរតីថាសម្ដេចព្រះនាងមន្ត្រីដោយជាបរិជ្ជបុត្រីស្រីសុនិសាលាព្រឹត្តចេញអំពីតាបោះឫស្សីហើយក៏ព្រះនាងនឹងទ្រង់គ្រឿងប្រដាប់សម្រាប់ព្រះអគ្គមហេសីទៅសម្ដេចព្រះនាងសបារសបតីយកគ្រឿងទាំងឡាយឲ្យសម្ដេចព្រះសុនិសាគឺព្រះភ័ស្តុការសឹកភ័ស្តុនៅព្រះភ័ស្តុកោទុមភ័ស្តុកោសីយភ័ង្សខំមពោះដល់ល្អបរិសុទ្ធគិតដល់អ្នកបច្ចវនីទៅនៅលុះមាសជាចូលសឹងដល់ល្អស្រស់ស្រាច់សម្ដេចព្រះនាងសបារសបតីរើសផ្ចង់បំរុងបរិជ្ជទានប្រការមួយសោតសម្ដេចព្រះនាងមន្ត្រីដែលបានលាព្រឹត្តចេញអំពីតាបោះអិសីជាអគ្គមហេសីឧត្តមសំជានឹងទ្រង់អស់គ្រឿងប្រដាប់សម្រាប់ឲ្យគូជាអគ្គមហេសីទៅសម្ដេចព្រះនាងសបារសបតីព្រះរាជទានជាដើមគឺមកុដអារាមរន្ទាមព្រះសរង្កព្រះហួរៈស្រស់សាលស្និតសក់ស្នាប់ត្រនើបព្រះជង្គចិញ្ចៀនព្រះតម្រង់សឹងដល់ដាំត្បូងបោះស្បុលបតុមរៈរត់មុខក្តាររត់ប្រពារត់សឹងដ៏មានរស្មីនោះច្រវាក់ស្ទើនឹងស្រង់ព្រះសពើបាតុកសឹងដ៏មានរចនាទាំងព្រះសកិនធមាលាក្រចេះជួងច័ន្ទអំពិនពុំសែនតោរាជចេនឈ្មោះទេសឹងដ៏ជាគ្រឿងវិសេសសម្រាប់ទ្រង់ សម្ដេចព្រះនាងសបារសបតីសឹងផ្ចង់បរិជ្ជទានសម្ដេចព្រះនាងមន្ត្រីនោះឯងហងទៅសម្ដេចព្រះនាងមន្ត្រីស្រីសុភលក្ខណាទទួលអស់គ្រឿងប្រដាប់ប្រដាទ្រង់ប្រដាប់ព្រះអង្គល្អបវរស្ដូចស្រីទេពអសរបវរកញ្ញាថិតនៅនាត្រៃត្រឹងសូឋានដ៏មានដងខ្លួននោះក្លៀវក្លំរាំមូលបីដូចបណ្ដូលជែកមាសអភិកាលកើតឯដព្រៃចិត្តតាលតាវ័នគិតដល់អ្នកត្រូវខ្យល់មិនដវៀតបោកបក់ទន់តោទៅវិញទៅមកមានប្រការដូចម្ដេចមិញរីសម្ដេចព្រះនាងមន្ត្រីក៏មានលំអដូច្នោះរីព្រះតន្តៈទាំង40នោះរៀបញឹកញាប់បីដូចអ្នកប្រដាប់នេះទៅនៅពេជ្ជរិទ្ធដ៏មានភ្នោព្រះអោសនោះញញឹមព្រឹមព្រៃល្អបីដូចផ្លែជ្រៃមាសចាស់ទុំសំនៅកម្ពស់ត្រង់ត្រេប្រពៃបីដូចស្រីសូមុខគូឲ្យពិតពិលរមិលមើក្រៃពេកតាស្មាចមាននេសងនេតវុតតាំងកុចរាំងសតិខមង្សរខមង្តអីសានទន្ទៀងអរុលហវង្សាមន្ទីនេកមរុហិងកុចរាំងសន្តិខមង្សរខមង្តអីសានទន្ទៀងអរុលហវន្តិកាលនោះនាយហត្ថីរត់ក៏នឹមដំរីធំធាត់ឧទាល្អបវរមានភ្លុកស្ដាំនោះងោទន្ទៀងដូចចន្ទលរាជរត់មានចិត្តទេហ៊ានហានខ្លានិងសឹកពំភ្លឹកនៅកំភ្លើងថ្កានកណ្ដាលរឿងរងសឹងប្រដាប់ភ្ជាងដោយគ្រឿងចងកញ្ចងមាសល្អឧត្តមនឹមមកថ្វាយសម្ដេចព្រះនាងមន្ត្រីស្រីរិទ្ធកញ្ញាទៅព្រះនាងលីលាឡើងគង់លើព្រះទនាងកុជសាឯអស់ស្រីជាបរិវារក៏សឹងព្រមចិត្តមិត្តមូលខ្លះក្រាបពិតទូលញញឹមព្រឹមព្រៃខ្លះលើកដៃថ្វាយបង្គំសំនៅរូបល្អល្អះគៀបគូខ្លះក៏សើចស្រួលផ្អៀងផ្អង់ខ្លះដើរញ៉ែញងផ្សារស្រីហែសម្ដេចព្រះនាងមន្ត្រីក្សត្រីមកឯទើបចំណតស្ដេចស្ដេចទាំងពីរព្រះអង្គមានប្រតិសោមនស្សសានិងអស់បរិវារនោះច្រើនពន់ប្រមាណនៅឋានចំណតនោះឯងរីព្រះបាទស្រីសិញ្ជ័យដូចជាសម្ដេចព្រះវរបិតាលុះបានអភិសេកសម្ដេចព្រះអរសាស្ដេចស្ដេចមានប្រតិនោះត្រេកអរសាទរពន់ប្រមាណទៅស្ដេចចេញទៅប្រពាតព្រៃព្រឹក្សានិងអស់ពពកសេនាទាហានប្រមាណ12អខោភិនីនៅអស់ស្រីព្រះស្នំទ្រង់តតអស់ភ្នំរុក្ខជាតិទាំងឡាយខ្លះទៅរំសាយកេសរផ្កាខ្លះដោះសេមកេមលើគ្នាមានផ្លែសឹងដ៏ទុំដ៏ទុំឯអស់ស្រីព្រះស្នំក៏សឹងរត់ដណ្ដើមគ្នាបេះប្រលេះលេងជាផាសុកសបាយទីតីទីតីទៅសម្ដេចចេញមកអំពីព្រៃនោះឡើងទៅលើភ្នំជាសបាយលេះឡាយក្នុងបរិជ្ជហរតីនិងអស់ព្រៃព្រះហេមពានសឹងដ៏មានបាក់សាបាក់សីបញ្ចុកចំណីកូនវាខ្លះក៏ស្រែកដោយភាសារងំខ្លះក៏ទុំត្រពូករកគូវាសឹងដ៏មានសំឡេងនោះពីរោះពីរោះឯអស់អ្នកដង្ហែនងក៏សឹងត្រេកអរសាទរមនស្សសាផ្អៀងត្រជីកស្ដាប់សັບសัตว์ទាំងឡាយសឹងដ៏មានតម្រេចិត្តទៅស្ដេចតតសัตว์មរគីមរគាប្រើសត្រីទន្សាយទន្សោងខ្លោងកោព្រៃច្រើនពួនប្រមាណទៅបានព្រះអង្គតតព្រះឧតោធេរាដោយនាច្រកជ្រោះចន្លោះភ្នំសឹងដ៏មាននៅផ្កាបតុមច្រាលច្រាស់ដេះដាស់សឹងដដោះឆ្លុះឆ្លាស់ដោយពើទីតីទីតីឧត្បលចង្កុលនៃលំចង់ស្បង់សឹងដោះលាយលិចគ្នាទាំង5ពើដល់រហងរហងឯអស់ស្រីផងក៏សឹងត្រេកអរពន់ប្រមាណខ្លះបេះបានផ្កាខ្លះបេះបានផ្លែមកឆីជាសបាយនឹងអស់ស្រីព្រះស្នំទាំងឡាយនៅឋាននោះឯងក៏ហេតុតែដេកជាព្រះមេត្តាបារមីនៃព្រះបរមពោធិសត្វបណ្ដាលឲ្យពូកមរឹកសាហាវរាជសីនិងខ្លាធំជាដើមព្រមទាំងបាសីបាសានៅនាព្រៃព្រះហេមពានមិនចេះបៀតបៀនគ្នាទៅវិញទៅមកដល់តិចឡើយតែងមានចិត្តអាណិតស្រឡាញ់គ្នាទៅវិញទៅមកហងតមថាងបកាសេនតោសត្វអហរីអធរឯណាពុំទាន់ប្រាកដបត់ព្រះបល័យឯណាពុំទាន់ចែងច្បាស់លុះព្រះបានត្រាស់ហើយព្រះអង្គមានព្រះបន្ទូលសរសានៅបាតព្រះគាថាដូច្នេះសពមហិតាំងអរញ្ញមហិយាវន្តិថមេគាអហុវេសន្តរសៈតេចេនិញាញមញ្ញងវិហេថយងសពមហិតាំងអរញ្ញមហិយាវន្តិថតិជាអហុវេសន្តរសៈតេចេននាញមញ្ញងវិហេតយងសពមហិតាំងអរញ្ញមហិយាវន្តិថបិតាអហុឯកច្យ៉ាងសន្និបតឹងសុវេសន្តរេបយាតមហិសិវណងរដ្ឋវន្តនេសពមហិតាំងអរញ្ញមហិយាវន្តិថតិជាអហុឯកច្យ៉ាងសន្និបតឹងសុវេសន្តរេបយាតមហិសិវណងរដ្ឋវន្តនេសពមហិតាំងអរញ្ញមហិយាវន្តិថបិតា អហុនេសុមញ្ជួវេសន្តរេបយាតមហិសិវណੰរដ្ឋវន្តនេសពមហិតាំងអរញ្ញមហិយាវន្តិថតិជាអហុនេសុវេសន្តរេបយាតមហិសិវណੰរដ្ឋវន្តនេតិភិក្ខវេហៃភិក្ខុសង្ឃផងទាំងឡាយដ៏ទ្រង់នៅព្រឹត្តក្នុងបវរពុទ្ធសាសនារីសត្វមរគារាជសីរមៀងរមាសប្រើសទ្រាយទន្សាយទន្សោងឆ្លុះផងអែសើសារពើសច្ចៈតបាតគឺកុជ្ជសាកោតោសឹងសង្ហមហិង្សាខ្លាអសមុខីយកណីខ្មោចព្រាយសារពើសត្វទាំងឡាយនៅក្នុងព្រៃនៅសារពើបាក់សាបាក់សីមយូរារាជហង្សក្រៀលចង្កៀលខ្យងត្រយងត្រំផ្លុំស្ទាំងភូវៀងអុកអកលលោកទទានៅអស់មរគីមរគាប៉ុន្មានប៉ុន្មានក្តីទាំងអំបាលអាស្រ័យនៅខាងមាត់ចង្វាត់អាស្រមនៃព្រះបរមពោធិសត្វសឹងដ៏មានចិត្តស្រឡាញ់គ្នាពុំហ៊ានពាធីបៀតបៀនឲ្យជាហេតុបន្ទិលដោយកាលអំពីមុនហេតុតដីជះបុនជាត្រកាលព្រះរាជសម្ភារនៃព្រះបាទស្រីវេស្សន្តរនោះឯងអណ្ដាប់នោះសារពើសត្វទាំងឡាយនឹងដឹងសេចក្តីព្រះរាជឫស្សីស្ដេចនឹងក្រឡាប់ចូលទៅព្រះនគរវិញអស់សត្វអំបាលនៅក្នុងព្រៃព្រះហេមពៀនក៏សឹងមកជោគជុំពំបានយំរងាត្រពួករោគគ្នាសឹងព្រួយចិត្តជាទុកទុំនៅស្ងួតស្ងប់ស្ងោស្ងប់ស្ទើពុំមានជីវិតគិតថាអោអំពីដើមបានព្រះបាទស្រីវេស្សន្តរបវររាជឫស្សីព្រះអង្គមានព្រះមេត្តាករុណាគ្រងរក្សាយើងទាំងឡាយសឹងជាសុខក្សេមក្សាន្តពុំមានបៀតបៀនគ្នាឡើយអោអំពីនេះទៅហើយតើនឹងបានអ្នកឯណាជាទីពឹងអាស្រ័យនៃសារពើសត្វបាសាបាសីដូចនាព្រះមហាវេស្សន្តរបវរពោធិសត្វនោះឥតអង្គឺមានឡើយសច្ចយោអ្នករិនតោរេព្រះបាទស្រីសញ្ជ័យបរមបពិតព្រះមកុដលើត្បូងអស់ស្រីពិរះផងកលិតថ្វាព្រះអង្គស្ដេចប្រពើតនៅក្នុងព្រៃព្រះហេមពៀនជាសុខក្សេមក្សាន្តប្រមាណ1ខែហើយទៅមានព្រះរាជអង្គការឲ្យហៅអស់មុខមន្ត្រីសេនាបតីដូចជាធំមុខហើយមានព្រះរាជអង្គការថាឲ្យអ្នកទាំងឡាយយាយរាជាមេកោរីអស់ផ្លូវទាំងពួងដែលសម្ដេចព្រះវេស្សន្តរបវរពោធិសត្វរាជបុត្រនៃយើងអ្នកចូលថ្កានព្រះនគរបវររាជឋានសឹងដ៏ឆ្ងាយតើអ្នកទាំងឡាយប្រុងព្រាបប្រដាប់ប្រដាស្រេចបរិបូរហើយរនៅឡើយទេចូលអ្នកទាំងឡាយប្រាប់អញឲ្យបានក្នុងកាលឥឡូវនេះឯងរីអស់មុខមន្ត្រីសេនាបតីទាំងនោះលោកបានស្ដាប់ព្រះរាជអង្គការដូច្នោះហើយក្រាបថ្វាយបង្គំទូលថាទេវបពិតសម្ដេចព្រះនរិន្ទនរនាថនរាយនរបតីស្រីសមតិទេពមហាក្សត្រថ្លៃប្រសើរហើយមេកោរីមេរគានោះយើងខ្ញុំល្អងធូលីព្រះបាទរៀបចំប្រដាប់ជាស្រេចអញ្ជើញស្ដេចក្រឡាប់ចូលទៅព្រះនគរវិញបានតាមសពព្រះរាជហឫទ័យអណ្ដាប់នោះព្រះបាទក្រុងស្រីសញ្ជ័យព្រះអង្គជ្រាបសេចក្តីដូច្នោះហើយពុំលងឡើយស្ដេចអញ្ជើញព្រះរាជបុត្រាបុត្រីនៅព្រះចៅទាំងពីរហើយព្រះអង្គឲ្យយកស្គរជ័យភេរីវាយ5ប្រាប់អស់រេពលសកលយោធាសេនាទាហានឲ្យបានដឹងគ្រប់គ្នាថាស្ដេចលើកព្យុហយាត្រាចេញអំពីព្រៃថ្កានព្រះនគរពិជ័យចេតដទៅព្រះបាទសម្ដេចព្រះវេស្សន្តរស្ដេចមានព្រះរាជដំណើរទៅជាមួយនឹងរាជបរិវារយ៉ាងធំសម្បើមណែនណាន់តាន់តាប់បើរឿបនឹងរយៈផ្លូវតាំងពីភ្នំគិរីបង្គត់ដល់រាបដល់ក្រុងពិជ័យចេតដចម្ងាយ60យោជន៍តមដ្ឋាងបកាសេនតោសដ្ឋអហរីអធរឯណាពុំទាន់ប្រាកដបត់ព្រះបល័យឯណាពុំទាន់ចែងច្បាស់លោកព្រះបានត្រាស់ហើយព្រះអង្គមានព្រះបន្ទូលនៅបាទព្រះគាថាដូច្នេះបដិយតោរាជមេកោវិចិតោសវនេវេសន្តរោរាជាយដ្ឋយាវិចេតរាតតោសទ្ធិសហសានិយោធិណោបារទេសនាសមន្តាបរិករងសុវេសន្តរេបយាតមហិសិវណੰរដ្ឋវន្តនេអោរោរាជាចកុមារាចវេសយានាចប្រមេណាសមន្តាបរិករងសុវេសន្តរេបយាតមហិសិវណੰរដ្ឋវន្តនេហត្ថរោអនិកថារធិកាបតិកាសមន្តាបរិករងសុវេសន្តរេបយាតមហិសិវណੰរដ្ឋវន្តនេករោជាយាធម្មតរាបរតោបដិបជឹងសុវេសន្តរេបយាតមហិសិវណੰរដ្ឋវន្តនេសមាកតាដានបតិអនេកមេចសមាកតាសមន្តាបរិករងសុវេសន្តរេបយាតមហិសិវណੰរដ្ឋវន្តនេតិងភិក្ខវេហៃភិក្ខុសង្ឃទាំងឡាយយាយដើម រាជាមគោរិមារគាដែលស្ដេចព្រះរាជដំណើរនោះពូកប្រជាជននាំគ្នាជួយតាក់តែងឲ្យបានរៀបទៀបស្មើល្អប្រពៃប្រដាប់ប្រដាដោយដើមជ័យក្នុងក្អមទឹកអធិកនេះទៅនៅទងជ័យផ្កាក្រងចងរំយោលមានក្លិនពីដោសពទិសារហូតរយៈផ្លូវ60យោជតាំងពីភ្នំគិរីបង្គាត់ដែលស្ដេចប្រថាប់ដរាបដល់ចេតដនគររាជបុរីលុះបានរឹកពីវេលាល្អទៅសម្ដេចក្សត្រាក្សត្រីទាំង6ព្រះអង្គស្ដេចឡើងគង់លើគុជសាអស់ទាំងពូកសេនាទាហានសហជាតិអាមាត្យទាំង60000ក៏ប្រដាប់តាក់តែងរាងកាយដ៏ល្អរងរឿងដោយនៅគ្រឿងមាសដៃកាន់ធ្នូស្នានៅគ្រឿងសពយុទ្ធមានចិត្តមោះមុតក្លាហានតាមហែព្រះបាទស្រីវេស្សន្តរបវរក្សត្ររៀបរៀងជាជួជាសង្កាត់ដោយនៅចង្វាត់ទីតីទីតីនៅអង្គសងខាងមេរគាដើម្បីដង្ហែស្ដេចត្កានព្រះនគរតបន្ទាប់មកស្រីព្រះស្នំរាជកុមារព្រះញាតវង្សានុវង្សនៅពូកបុត្រអាមាត្យបន្ទាប់មកទៀតដល់ពូកឈ្មួញគេហបតីពូកព្រាមព្រឹទ្ធទៅដល់ទៅពូកពលដំរីពលសេះពលរត់ពលថ្មើរជើងសឹងនាំគ្នាចោមរោមហែហោមតាមស្ដេចពូកសេនាទាហានមានកាយពាក្យសុទ្ធតែគ្រឿងក្រោះក្រាញ់សំណាញ់ក្បាលពាក្យមួកទួងដែងដៃកាន់ខែវដាវលំពេងជាក្បួនហែនឹមមុខចំណែកប្រដាប់អ្នកស្រុកអ្នកនគមនៅអ្នកជនបទដែលតាមហែហោមព្រះបាទស្រីសិជ័យក៏ដែរហើហែតាមក្បួនក្រោយដោយលំដាប់គ្នាមកទៅមានព្រះរាជអង្គការឲ្យលើកចតុរង្គសេនាយាត្រាតាមរាជមេរគាដែលមានរៀបចំបំរុងទុកនោះឯងកាលនោះព្រះបាទស្រីវេស្សន្តរបវរពោធិសត្វខត្តយវង្សនៅព្រះក្រុងស្រីសិជ័យនៅព្រះនាងសបារសបតីរាជទេវីព្រះរាជបុត្រាបុត្រីនៅសម្ដេចព្រះសុនិសាស្ដេចលីលាយាត្រាក្នុងមួយថ្ងៃបានចម្ងាយផ្លូវមួយយោជត្រូវជា60យោជប្រាកដកំណត់បាន2ខែទៅស្ដេចបានដល់ពិជ័យចេតដបវររាជឋាននោះឯងហងតមដ្ឋាងបកាសេនតោសដ្ឋអហរីអធរឯណាពុំទាន់ប្រាកដបត់ព្រះបល័យឯណាពុំទាន់ចែងច្បាស់លោកព្រះបានត្រាស់ហើយព្រះអង្គមានព្រះបន្ទូលថាទេបាវង្សោបរាំងរមੰពហុបារតោរណੰឧបេតាំងនញ្ចគីទេបច្ចយ៉ាងចិត្តតាដានបតិអសង្នេកមេចសមាកតាអនុបតេកុមារមហិសិវណੰរដ្ឋវន្ធនេអ្នកទាយកេណបវេសិអ្នកករេពន្ធមោខោអខោសថាតិងភិក្ខវេហៃភិក្ខុផងទាំងឡាយយាយរីក្សត្រទាំង6ព្រះអង្គស្ដេចចូលទៅដល់ក្រុងពិជ័យចេតដចូលក្នុងព្រះនគរដ៏ក្សេមក្សាន្តសប្បាយពុំមានជាទុកស្ដេចឡើងលើប្រាសាទដ៏ល្អស្អាងស្អាតហើយស្ដេចតតព្រះនេត្ររមិលទៅមើលព្រះនគរនៅអស់ចង្វាដងក្តារខ្លោងទ្វារនាក្រាលអំបាលដែលជាងរចនាសឹងដ៏ល្អវិចិត្រដ៏មានប្រការនោះផ្សេងផ្សេងរីក្នុងព្រះនគរនោះសោតគិតដល់អ្នកប្រដាប់នេះទៅនៅភោជនាហារមានរសពិសាផ្សេងផ្សេងហើយមានលបែងជ្រៀងរំនៅរបាំផងទាំងឡាយសឹងមានច្រើនព្រះអង្គតតយល់ហើយមានបរិជ្ជហរតីសោមនស្សសាសាតោរីអស់នគរតូចធំជំនិគមស្រុកក្រៅលំនៅជនបទនាការស្ដេចព្រះបាទស្រីវេស្សន្តរបវរពុទ្ធវង្សស្ដេចចូលមកដល់ក្រុងព្រះនគរហើយរីអស់មហាជនផងទាំងឡាយសឹងដ៏មានចិត្តនោះត្រេកអរសាទររស់រាយនឹមដង្វាយសុយរីមកថ្វាយព្រះមហាបុរសរដ្ឋវិសេសនោះច្រើនក្រៃពេករីព្រះបរមពោធិសត្វនោះសោតព្រះអង្គឲ្យទង់នៅភរីក្នុងព្រះនគរ5ប្រាប់បង្គាប់ឲ្យអស់អាណាប្រជារាស្ត្រផងទាំងឡាយឲ្យស្រាយខ្នោះដោះគ្នាងជ្រុលច្រវាក់អន្ទាក់ណែងនងអស់ទាំងចំណងសត្វផងទាំងឡាយកំបីមាននៅក្នុងជាតរូបាំងមយ៉ាងវសੰទេវោបាវង្សោវតាវតេវេសន្តរេបវិតាមហិសិវណੰរដ្ឋវន្តនេតតោវេសន្តរោរាជាទានੰតទន្ទ្វាខតយោកាយសៈភេទាសបញ្ញោសកតាំងឧបច្ចតាតិងភិក្ខវេមនាលសង្ឃដ៏ខ្លាចភ័យក្នុងវត្តសង្សារវេសន្តរោនាការព្រះបាទស្រីវេស្សន្តរបវរខត្តយវង្សតែងទ្រង់ធ្វើសេចក្តីចម្រើនដល់ពូកអ្នកស្រីពិរាសលុះស្ដេចចូលដល់ព្រះនគររាជបុរីសម្ដេចអមរិន្ទកោសីក៏ទ្រង់បង្អុលនៅភ្លេងរថទាំង7ប្រការឲ្យធ្លាក់ចុះមកក្នុងព្រះរាជធានីមួយរំពេចការនោះព្រះបាទស្រីវេស្សន្តរបវរក្សត្រទ្រង់មានព្រះប្រាជ្ញាដ៏ប្រសើរឧត្តម តែងទ្រង់អប់រំបន្ទុំទានបារមីរៀបរៀងដល់រាបដល់អស់ព្រះជន្មទីវង្គតទៅព្រះអង្គក៏បានតង្កើតនៅនាតុសិទ្ធសួគ៌ទេវលោកនាយបានជាទេវបុត្រមួយព្រះអង្គទ្រង់ព្រះនាមករណបវរថាសន្តសិទ្ធទេវបុត្រប្រាកដហងសត្ថារីព្រះអរហង្គសម្មាសម្ពុទ្ធដូចជាមកុដអីសូកំពូលត្រៃភពអហរិទ្វាលោះព្រះអង្គនឹមនិទានព្រះធម៌វិសេសទេសនាព្រះមហាវេស្សន្តរជាដកប្រដាប់ប្រដានីទៅនៅគាថាមួយពឿនទៅព្រះអង្គមានព្រះពុទ្ធដីកាថាភិក្ខវេហៃភិក្ខុសង្ឃផងទាំងឡាយឡើយមហាមេឃោរីមហាមេឃបណ្ដាលនៅភ្លេងបោខរពស់ជាអស្ចារ្យធ្លាក់ចុះមកក្នុងសមាគមព្រះញាតិតថាគតនោះពុំតែឥឡូវនេះឡើយភិក្ខុកាយអំពីដើមមកកាលដែលតថាគតនៅជាព្រះបាទស្រីវេស្សន្តរនោះក៏មានភ្លេងបោខរពស់ធ្លាក់ចុះមកដូច្នោះដែរលុះទ្រង់សម្ដែងនៅចតុរារិយសច្ចធម៌ចប់ស្រេចហើយរីអស់មនុស្សម្នាមហាជនផងទាំងពួងក៏បានលុះសោតាសកតិអនាគាអរហន្តនោះច្រើនពន់ប្រមាណទៅព្រះអង្គជំនុំប្រជុំជាដកថាតទាជូចកោទេវទត្តោរីជូជក់ព្រាមលុះក្រឡាប់ជាតិជេវិលវឹងមកបានជាទេវទត្តអមិតតាបណាព្រាមណីចាញ់ចមាអ្នកវិការីនាងអមិតតាបណាជាប្រពន្ធជូជក់ព្រាមនោះលុះក្រឡាប់ជាតិជេវិលវឹងមកបានជានាងចាញ់ចាមានអ្នកវិកាចេតបុតតោឆាណោរីចេតបុតតែងជាអ្នកចាំទ្វាផ្លូវព្រះបរមពោធិសត្វនោះមិញលុះក្រឡាប់ជាតិជេវិលវឹងមកបានជាព្រះមហាឆន់អចន្តបសោសរិបតោរីអចន្តមហាឫសីតែងនឹងបង្ហាញផ្លូវជូជក់ព្រាមលុះក្រឡាប់ជាតិជេវិលវឹងមកបានជាមហាសរិបុត្រសកោអនិរុន្តោរីសម្ដេចព្រះអមរិន្ទ្រាធិរាជតែងនឹងឲ្យអវាទដំបូលមានព្រះបរមពោធិសត្វលុះក្រឡាប់ជាតិជេវិលវឹងមកបានជាព្រះអនុរុន្ធាចារវិសកម្មោចមុគលាណោរីព្រះវិសកម្មទេវបុត្រដែលនិមិត្តព្រះអាស្រមថ្វាយលុះក្រឡាប់ជាតិជេវិលវឹងមកបានជាព្រះមហាមុគលានមត្តរមហិសីហោឧបាលីរីទេវតាដែលនិមិត្តអាត្មាជារាជសីបាំងរាំងរាផ្លូវព្រះនាងមន្ត្រីនោះលុះក្រឡាប់ជាតិជេវិលវឹងមកបានជាឧបាលីព្យកិរិជាសិវលិងរីឯទេវតាដែលនិមិត្តអាត្មាជាខ្លាធំលុះក្រឡាប់ជាតិជេវិលវឹងមកបានជាព្រះសិវលិទេបិចមលានាគោរីទេវតាដែលនិមិត្តជាខ្លាដំបងចាំងពីងរាំងផ្លូវព្រះនាងមន្ត្រីលុះក្រឡាប់ជាតិជេវិលវិលមកបានជាមលនៈទេវកញ្ចាយណោរីទេវបុត្រដែលនិមិត្តជាព្រះវេស្សន្តរទៅស្រោចចំណងចៅជាលីលុះក្រឡាប់ជាតិជេវិលវឹងមកបានជាមហាកច្ចាយនៈទេវធីតាវិសាខាពុទ្ធបាសិការីនាងទេពធីតាដែលនិមិត្តព្រះនាងមន្ត្រីទៅស្រែកចំណងនាងក្រឹស្នាលុះក្រឡាប់ជាតិជេវិលវឹងមកបានជានាងបិសាខាពុទ្ធបាសិកាបញ្ញនាគោវីរណោកាសបោសង្ឃវុទ្ធោរីដំរីបច្ចនិក្រេនោះលុះក្រឡាប់ជាតិជេវិលវឹងមកបានជាព្រះមហាកាសពសឹងសង្ឃប្រតិចាករណេកាកេសាកោតមីរីឯមេដំរីរស់ក្រឡាប់ជាតិជេវិលវឹងមកបានជានាងកេសាកោតមីមន្តរាជាមហានាគោរីព្រះបាទមន្តរាជលុះក្រឡាប់ជាតិជេវិលវឹងមកបានជាមហានាមអភតរោមហាសច្ចយោពុទ្ធបតោរីឯមហាអាមាត្យដែលប្រដាប់ប្រដាទានថ្វាយព្រះបរមពោធិសត្វនោះលុះក្រឡាប់ជាតិជេវិលវឹងមកបានជាអនន្តទានវេយាវចាមច្ចោអនាថបណ្ឌកាបាសិកោរីអាមាត្យដែលជាអ្នកខ្វល់ខ្វាយក្នុងការបរិច្ចាគទានថ្វាយព្រះបរមពោធិសត្វនោះលុះក្រឡាប់ជាតិជេវិលវឹងមកបានជាអនាថបណ្ឌកាឧបាសកសច្ចយោនរិន្ទោសទ្ធនោតិមមហារាជរីព្រះបាទស្រីសញ្ជ័យនរិន្ទរាជនោះលុះក្រឡាប់ជាតិជេវិលវឹងមកបានជាព្រះបាទស្រីសន្ធោទនៈមហារាជពុទ្ធបិតាផុសតីទេវីសិរិមហាមយារីនាងសបារសបតីទេវីដោយជាព្រះវររាជមេតាព្រះបរមពោធិសត្វលុះក្រឡាប់ជាតិជេវិលវឹងមកបានជាព្រះនាងសិរិមហាមយាពុទ្ធមេតាមន្ទីទេវយសោធិរារាហុលមេតារីនាងមន្ត្រីទេវវីដោយជាព្រះវរមេតា ចៅជាលីនិងនាងក្រឹស្នាលោកក្រឡាប់ជាតិជេវិលវឹងមកបានជានាងយៈសោធរារិហុលមេដាជាលីកុមារោរិហុលោរីចៅចលីកុមារនោះលោកក្រឡាប់ជាតិជេវិលវឹងមកបានជារិហុលកុមារតណ្ហាជានីឧបលវណ្ណារីនាងក្រឹស្នារាជកញ្ញាលោកក្រឡាប់ជាតិជេវិលវឹងមកបានជានីឧបលវណ្ណាសេសបរិសាពុទ្ធបរិសារីបរិស័ទសំណល់សល់លេងអំពីនោះលោកក្រឡាប់ជាតិជេវិលវឹងមកបានជាបរិស័ទរបស់តថាគតវេសន្តរោមហារាជបណៈអមាមេវៈសម្មាសម្ពុទ្ធោរីព្រះបាទស្រីវេសន្តរបវរមហារាជនោះមិនគឺអ្នកដតីឡើយអហមេវៈគឺអង្គអញតថាគតនេះឯងក៏បានត្រាស់ប្រាជ្ញាសារពិច្ចដាញាណជាទីពឹងនៃសត្វលោកផងទាំងឡាយវេសន្តរោជាតាំងហើយសាទុសពបរោះផងទាំងឡាយយាយបើថាបើបរោះបុគ្គលឯណាបានស្ដាប់ត្រង់ត្រាប់រស់អាធម៌វិសេសទេសនាមហាវេសន្តរជាដកនេះហើយក៏សឹងរំដោះប្រាសចាកទុកសោករោគភ័យចង្រៃឧបទ្រពផងទាំងឡាយទោះក្នុងលោកីក៏ប្រសើរលុះអនាគតកាលទៅឯភ្នែកក៏សឹងបានលុះសោតាសកតិអនាគាអរហត្តផលបានដល់សម្បត្តិព្រះនិព្វានដូចជាឋានបរមសុខក្សេមខ្សានប្រសើរនោះទេប្រាកដហងអ្នកករកិនដៀងណដ្ឋិតាំងបបតោយអាត្មាភាពសំដែងថ្លែងព្រះធម៌វិសេសទេសនាមហាជាដកកាន់នគរកាន់ដល់ប្រដាប់ប្រដានៅគាថា48គាថាក៏ចូលជាបច្ច័យនៃទាយកទាយកាឧបាសកឧបាសិកាចាប់ជាសរិចបរិបូរសំគូដោយនៅវេលានេះឯងហង សាធុសាធុ។